បែងមីគោកបងប្អូនខ្ញុំនេះអូយបងប្អូនណាឃើញពេលយប់ខ្លះញ៉ាំអត់ម៉ាត់ណាគឺអឺជាមួយណានេះឆ្ងាញ់ជាតិសាហាវបើមានតាពាំងទឹកឆ្ងាញ់ណាតែយើងស្រីចឹងញ៉ាំតាពាំងអត់សូវល្អបងប្អូនបើម្ដងម្ដងបានញ៉ាំអត់ មែនសពបានស្បែកមុខស្អាតបែបហ្នឹងឯងនិយាយរួមទៅគឺខ្ញុំតែប្រើប្រាស់ជាមួយនឹង Selection Collagen កូនភ្លុះនេះបងប្អូនដោយសារអីពីមុនគឺខ្ញុំមានរបៀបថាមុនកត់តាមតាំងគិនជាមកហើយតែឥឡូវតាំងពីខ្ញុំប្រើប្រាស់ជាមួយ Selection Collagen នេះមកគឺអត់ដែលមានមុនកត់មានអីបងប្អូនអរគ្នាអាចមើលស្បែកមុខរបស់ខ្ញុំបានឡើងភ្លឺលលងបែបហ្នឹងហ្មងហើយសំខាន់ណាស់ទឹក essence របស់គេផ្សំចេញពីទឹកដោះគោផ្សាយគីរ៉ាដែលមាន ingredient ចេញពីប្រទេសកូរ៉េសុទ្ធសា100%ខ្ញុំ rate ឲ្យ10លើ10តែម្ដងបងប្អូនអរគ្នាហើយសំខាន់មានតែមួយនៅស្រុកខ្មែរទៀតទឹក essence របស់គេក្អូខ្លាំងមែនតើបើនិយាយពីរួមសាច់សលៃវិញឡើងទុនស្ដើងស្រួញជូតមុខខ្លាំងមែនតើជូតទៅអត់មានឈឺមុខឈឺអីទេបងប្អូនអរគ្នានេះគឺជាចំណុចសំខាន់ខ្លាំងមែនតើហ្មងហើយសំខាន់បងប្អូនអ្នកគ្នាមើលបានខ្ញុំឡើងជូតឡើងចិត្តអស់ហើយណាប្រើគាត់ប្រើមិនមែនចេះតែមកនិយាយឲ្យបងប្អូនអ្នកគ្នាស្ដាប់ទេគឺអត់ទេណាបងប្អូនអ្នកគ្នាគឺខ្ញុំចេញពីអតិថិជនហើយបានខ្លះជាអ្នក promote បែបហ្នឹងអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាណាដែលថាមានមុខមុនមុនកប់មុនកាមុនការស្បូនប៉ុណ្ណាក៏ដោយអាចមកសាកប្រើជាមួយ Selection អញ្ចឹងកំប៉ុងពណ៌ខៀវនេះបានខ្ញុំ rate ឲ្យ10 10មកបើមិនបាត់រយៈពេល3ថ្ងៃបងប្អូនអ្នកគ្នាអាចមកគប់ក្រាមមុខខ្ញុំបានណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនគ្នាចង់បានអាចរកទិញគ្រប់25ខែក្រុងបានណាបងប្អូនចង់និយាយថាហើយបន្តិចមកក៏មិនតែឆ្ងាញ់សាហាវ។